រដ្ឋាភិបាលកម្ពុជានឹងប្រពៃទិវាជាតិទីក្រុងស្អាតនៅថ្ងៃទី20ខែប្រាំពីកុម្ភៈឆ្នាំ2015កំពុងប្រទានបទជោគជ័យទីក្រុងស្អាតជោគជ័យទេសចរយោងតាមសារលិខិតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកឱកាសទិវាជាតិទីក្រុងស្អាតឆ្នាំ2015នេះបានដឹងថាការប្រពៃទិវានេះគឺដើម្បីជាប្រតិបំភ្លឺនឹងក្រានរំលឹកដល់ប្រជាពលរដ្ឋនិងគ្រប់ភាគីពាក់ព័ន្ធទាំងអស់ឲ្យចូលរួមក្នុងចលនាប្រឡងប្រណាំងទី